បាទខ្ញុំបាទសូមគោរពនិងជម្រាបសួរទៅដល់ប្រិយមិត្តពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានរបណ្ដាសង្គម YouTube ទាំងក្នុងប្រទេសនិងក្រៅប្រទេសទាំងអស់គ្នាបាទថ្ងៃនេះវិញជួបគ្នាជាមួយខ្ញុំបាទសាជាថ្មីម្ដងទៀតហើយបាទហើយថ្ងៃនេះបងប្អូនខ្ញុំមកក៏មានអត្ថបទព័ត៌មានបាទថ្មីថ្មីផ្លែៗចំនួន3អត្ថបទដើម្បីលើកយកមកអានទៅជូនប្រិយមិត្តពុកម៉ែបងប្អូនបាទទាំងអស់គ្នាស្ដាប់កំសាន្តបាទហើយតាមនខ្ញុំបាទធ្វើការអានខ្ញុំមកក៏សូមឲ្យប្រិយមិត្តទាំងអស់គ្នាជួយ Subscribe នៅ Channel របស់ខ្ញុំម្នាក់មួយផងដើម្បីនឹងទទួលបាននៅអត្ថបទព័ត៌មានថ្មីៗពីរូបខ្ញុំបាទជារៀងរាល់ថ្ងៃបាទនៅអត្ថបទព័ត៌មានទី1នេះដែលមានចំណងជើងថាបាទភ្ញាក់ផ្អើលជាខ្លាំងក្រោយរកឃើញបាទសាកសពអមមីបាទអាយុ1500ឆ្នាំបាទនៅបាទតែនៅជើងបាយជាមានពាក់បាទមានពាក់អ្វីទៅបាទអូខេប្រិយមិត្តបងប្អូនថារឿងរ៉ាវនេះនឹងមានលក្ខណៈខ្លឹមសារទៅជាយ៉ាងណានោះខ្ញុំបាទកសិនអរំប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាគលិចមកតាមដានទស្សនាបាទជាមួយនឹងខ្ញុំបាទនៅពេលបន្តិចទៀតនេះបាទការបាទកាលពីពេលថ្មីថ្មីនេះដល់វីដេអូឃ្លីបមួយខ្សែដែលបង្ហាញឲ្យឃើញបាទពីសាកសពបាត់ខ្មោចមមីដែលត្រូវបានបាទគេរកឃើញបាត់នៅក្នុងរូងភ្នំមួយបាត់នៃប្រទេសម៉ុងហ្គោលីបានធ្វើឲ្យអ្នកវិទ្យាសាស្ត្រមានការភ័យផ្អើលបាទយ៉ាងខ្លាំងបន្ទាប់ពីប្រទេសឃើញបាត់ខ្មោចមមីនោះមានពាក់ស្បែកជើងស្រដៀងនឹងម៉ូដរបស់ម៉ាក់ស្បែកជើងល្បីបាត់អាន់ឌីណាសបាទយើងតាមប្រភពព័ត៌មានបានឲ្យដឹងថាអ្នកបុរាណវិទូបានរកឃើញមកសាកសពខ្មោចមមីស្រីម្នាក់ដែលមានអាយុបាកា1000ឆ្នាំនៅក្នុងបាត់រូងភ្នំមួយបាទនៅក្នុងរូងភ្នំមួយឈ្មោះថាអាន់ថៃអាម៉ត់អថែនបាទក្នុងប្រទេសអាម៉ងកូលីដែលហាក់បីដូចជាមានពាក់បាត់ស្បែកជើងពណ៌បាត់ក្រហមបាទដែលមានបាត់ឆ្នោតពណ៌សចំនួន3ដែលជានិមិត្តសញ្ញានៃម៉ាកកីឡាដល់3នាពេលបច្ចុប្បន្ននេះគឺម៉ាកបាត់អានឌីណាសបាទជាមួយនេះដែរបាទក្រោយពេលដែរបាទវីដេអូឃ្លីបមួយខ្សែនេះបានត្រូវបានបានបង្ហោះទៅលើបណ្ដាអ៊ីនធឺណិតបាទអ្នកទេសនាជាច្រើនបានចាប់អារម្មណ៍បាត់ភ្លាមភ្លាមតែម្ដងបាទចំពោះស្បែកជើងបាទសាកសពពុំមមីបាទនោះបានពាក់បាទជានេះទៅទៀតបាទអ្នកជំនាញក៏បានអះអាងថាបាទផងដែរថាបាទសាកសពមមីបាទស្រីនោះពិតជាមានពាក់ស្បែកជើងបាទធម្មតាដែលមានឆ្នោតបាត់ពណ៌សបាទចំនួន3បាទពិតប្រាកដមែនបាទគូបញ្ជាក់ផងដែរថាសាកសពបាទខ្មោចមមីនោះបាទត្រូវគេរករក្សាទុកបានយ៉ាងល្អដោយសារតែបាទអសីតនហភាពបាទ70អង្សាសេពេញមួយឆ្នាំនៅក្នុងបាត់រុងភ្នំដែលគេបានរកឃើញនោះបាទអ្នកឯកទេសផ្នែក Information Database បាទ Specialist នៅឯសារមន្ទីរបាទខនបាទអមសាមបាទលោក B បាទអសកុនបាទសកូបាតា
បាននិយាយថាយើងបានរកឃើញបាទកន្លែងបញ្ចុះសពនៅក្នុងភ្នំបាទនៅរយៈកម្ពស់បាទ2800ម៉ែត្របាទសីតនហភាពបាទជាមធ្យមនៅទីនោះបាទគឺ2ទៅ4អសរសេះអង្សាសេះវាស្ទើរតែបាទ0អង្សាសេះទៅហើយបាទដូច្នេះសាកសពខ្មោចបាទមុំមីនោះបាទត្រូវបានរសាទុកបាទយ៉ាងល្អក្រៅពីសាកសពខ្មោចបាទមុំមីយើងក៏បានរកឃើញសាកសពបាទសាសេះបាទទាំងមូលមួយក្បាលរួមទាំងបាទកៅអីលើខ្នងសេះបាទខោអាវជាច្រើនកំ ple បាទអកំស៊ីវទឹកដែក1បាទថូផ្កាធ្វើពីឥដ្ឋបាត1និងចានមួយទៀតដែលត្រូវបានគេបាត់ពងរាយពេញលើដីបាទចំណាមិញក្រុមអ្នកបុរាណពីទូបាទជឿចថាបាទរុងភ្នំដែលគេបានរកឃើញបាទសាកសពខ្មោចមុំមីនោះបាទគឺជាផ្នែកមួយនៃកន្លែងបញ្ចុះសពបាទរបស់ជនជាតិភាគតិចបាទបុរាណអតុគិចបាទគូឲ្យដឹងផងដែរថាប្រជាជនបាទតុគិចបាទគឺជាការប្រមូលផ្ដុំគ្នានៃក្រុមជនជាតិបាទភាគតិចដែលរស់នៅភូមិភាគកណ្ដាលភាគខាងកើតភាគខាងលិចនិងភាគខាងជើងតំបន់អាស៊ីអព្រមទាំងផ្នែកខ្លះនៃអឺរ៉ុបខាងកើតទៀតផងបាទប្រិមត្តបាទអត្តបទព័ត៌មានបាទជាមួយនេះគេមានប៉ុណ្ណឹងអញ្ចឹងយើងមកមើលរូបភាពទាំងអស់គ្នាបាទនេះបាទជាមិនគួរជឿ1500ឆ្នាំទៅហើយបាទនៅសាកសពនៅល្អធេងបាទនៅមើលយន្តឡើយទេបាទអូខេប្រិមត្តខ្ញុំបាទក៏សូមបញ្ចប់អត្តបទព័ត៌មានទី1នេះទៅត្រឹមហ្នឹងបាទអញ្ចឹងទេខ្ញុំបាទក៏សូមនាំអរំប្រិមត្តពុកម៉ែបងប្អូនទាំងអស់គ្នាក៏លេចមកតាមដាននៅអត្តបទបាទព័ត៌មានទី2វិញម្ដងដែលមានចំណងជើងថាញាក់សាច់បាទក្រុមមន្ត្រីផកស៊ីលេងមកឆ្ងាញ់ល្បីពេញ Facebook បាទអូខេប្រិយមិត្តបងប្អូនដែលថាក្រុមមន្ត្រីផកស៊ីបាទលេងមកឆ្ងាញ់នេះនឹងមានអត្តន័យខ្លឹមសារទីជាយ៉ាងណានោះខ្ញុំបាទក៏សូមនាំអរំប្រិមត្តពុកម៉ែបងប្អូនទាំងអស់គ្នាក៏លេងមកតាមដានទស្សនាជាមួយនឹងខ្ញុំបាទនៅពេលបន្តិចទៀតនេះបាទឧបករណ៍ផ្លេកខ្មែរយើងមានច្រើនរាប់មិនអស់សូម្បីតែធុងអពេត្រូបាទស្លាបព្រា2និងអង្គីតា1បាទក៏អាចច្រៀងលេងយ៉ាងមកសប្បាយរីករាយក្នុងកម្មវិធីហូបចុកដ៏សាមញ្ញរបស់ពួកគាត់បានដែរបាទរួចយើងបានឃើញបាទនៅក្នុងបាទវីដេអូនេះស្រាប់បាទនៅក្នុង account Facebook របស់លោកពូបាទហាងឈុំបាទគាត់បានបង្ហោះបាទវីដេអូចាំមកផ្លែទាំងអស់សរសេរថែមទៀតថាបាទបងប្អូនណាមានកម្មវិធីអ្វីកុំភ្លេចបាទជួលបាទវងតន្ត្រីល្បីរន្ទីស្ថិតនៅបាទភូមិ5សង្កាត់ស្ពានថ្មតម្លៃ1រង15ដុល្លារអង្ឈើ1កេះទេបានបាទបើបនសពវិញបាទអត់យកអីទេអត់យកអីទេចាសុំតែបបរមួយចានទេចាបាទបាទតោះកុំឲ្យខាតពេលយូរចូលបាទសុំចូលទស្សនាបាទខាងក្រោមនេះទាំងអស់គ្នាបាទកុំភ្លេចចុចសៀចែករំលែកឲ្យអ្នកបាទជាទីស្រឡាញ់បានទស្សនាផងបាទអូខេប្រិមិត្តខ្ញុំបាទក៏សូមបញ្ចប់អត្ថបទព័ត៌មានទី2នេះទៅត្រឹមហ្នឹងបាទអញ្ចឹងយើងមកតាមដាននៅអត្ថបទព័ត៌មានទី3បាទដែលព័ត៌មានចុងក្រោយ
បាទដែលមានចំណងជើងថាបាទរវល់ថតសេលហ្វីភ្លេចមើលយន្តហោះបុកស្លាប់បាទគូឲ្យសង្វេគឈុំឲ្យគូសាហាវម្លេះអាឡៃទៅសេលហ្វីភ្លេចមើលយន្តហោះហ៎អីគេចិត្តថាទៅអឺមិចស៊ីកបណ្ដាញព័ត៌មានបាទបរទេសផ្សាយថាស្ត្រីអវ័យក្មេង2នាក់ត្រូវបានយន្តហោះខ្នាតតូចមួយគ្រឿងបុកស្លាប់ស្របពេលដែលពួកគេបាននឹងកំពុងថតរូបសែលហ្វីនៅចិញ្ចើមផ្លូវរថហោះឡើងរបស់យន្តហោះក្នុងតំបន់ខាងកើតបាទជើងនៃប្រទេសមិចស៊ីកបាទកសែតក្នុងស្រុកហេរ៉ាដូរ៉ាដូអឌីអឈីងហៅ house បានចេញផ្សាយថាបាទជនរងគ្រោះក្នុងឧបតិហេតុគួរឲ្យសង្វេគទាំងពីរអ្នកនេះបានជួបគ្រោះថ្នាក់បាទការពីរសៀលថ្ងៃសៅរ៍ក្នុងទីក្រុងបាទអជីនីផាសបាទក្នុងរដ្ឋភៀកខាងជើងអឈីឈីហៅបាទសពអ្នកទាំងពីរត្រូវបានបាត់បញ្ចុះនៅល្ងាចថ្ងៃកើតហេតុនោះប្រភពបាទជនបន្តទៀតថាជនរងគ្រោះទី1ឈ្មោះបាទអានីសៃមីតដូសាអាយុ18ឆ្នាំនិងម្នាក់ទៀតឈ្មោះបាទឆ្លាស់រីសាអឺម៉ូអឺផឈោអមមានវ័យទើបតែ17ឆ្នាំប៉ុណ្ណោះអ្នកទាំងពីរបានកំពុងឈរនៅលើរថយន្តដើម្បីថតរូបសែលហ្វីជាមួយគ្នានៅពេលដែលពួកគេត្រូវបានបុកប៉ះនឹងស្លាប់យន្តហោះគូក៏សម្គាល់ថានៅជុំវិញពិភពលោកមានសេចក្តីរាយការណ៍ជាច្រើនអំពីគ្រោះថ្នាក់រងរបួសបាត់ធ្ងន់ធ្ងរស្លាប់បាត់បង់បាត់ជីវិតខណៈពេលថតរូបសែលហ្វីហើយដូច្នេះហើយសូមបងប្អូនអ្នកចូលបាត់ចិត្តថតរូបសែលហ្វីបង្កើតការប្រុងប្រយ័ត្នឲ្យបានខ្ពស់ជានិច្ចបាត់មុននឹងថតដើម្បីជៀសវាងបាត់ជួបហេតុការណ៍បែបនេះអញ្ចឹងប្រិមិត្តកុំភ្លេចបាទព្យាយាមមានការប្រុងប្រយ័ត្នទាំងអស់គ្នាកុំតឡៃសេហ្វីវិញមើលដូចជាព័ត៌មានចាក់ស្ដែងព័ត៌មាននេះតែម្ដងបាទអូខេប្រិមិត្តខ្ញុំបាទក៏សូមបញ្ចប់អត្ថបទព័ត៌មានទាំងអស់នេះតែត្រឹមហ្នឹងបាទតែមុននឹងបញ្ចប់ខ្ញុំបាទក៏សូមធ្វើការខន្តីអភ័យទោសបាទរាល់ការអធិប្បាយទៅពីសម្ដីលើលោតខកខ្វះខាតមិនសមរម្យត្រូវចែកមានក្តីខ្ញុំបាទក៏សូមឲ្យប្រិមិត្តទាំងអស់គ្នាអភ័យទោសដល់រូបខ្ញុំបាទផងបាទអូខេខ្ញុំបាទក៏សូមបញ្ចប់តែត្រឹមហ្នឹងសូមអរគុណនិងសូមគោរពលា